ភ្លើងក្នុងទីនេះគឺកិលេសក្នុងចិត្តរបស់យើងគ្រប់គ្នានេះឯងបាទដូច្នេះបើសិនជាសច្ចធម៌ហ្នឹងវាអត់នៅក្នុងយើងទេយើងគិតថាយើងពិបាករៀនប៉ុន្តែសច្ចធម៌ហ្នឹងវានៅក្នុងយើងហ្នឹងណានៅក្នុងយើងហ្នឹងដូចជាតួទុក្ខសច្ចៈអញ្ចឹងមិនមែនវានៅក្នុងតែព្រះសម្មាសម្ពុទ្ធនៅក្នុងតែព្រះញាណរបស់ព្រះអង្គអីទេទុក្ខសច្ចៈវានៅក្នុងយើងហ្នឹងណាដឹងថាទុក្ខសច្ចៈនៅក្នុងខ្លួនយើងហ្នឹងឯងនឹងស្អីជាទុក្ខសច្ចៈទុក្ខអរិយសច្ចៈណាដឹងទេដឹងថាមាននៅក្នុងខ្លួនយើងឯងណាតើបាក់ហ្មងអាដេកលក់មកអត់បាក់ហ្នឹងហើយទូទុក្ខសច្ចៈហ្នឹងគឺរូបកាយយើងទាំងមូលហ្នឹងជាទុក្ខសច្ចៈហើយកុំគិតតែពេលតែសបាយក៏ពេលតែកើតទុក្ខសំបីកំពុងសបាយហ្នឹងក៏ឈ្មោះថាទុក្ខសច្ចៈដែរឃើញទេហើយយើងដឹងនៅដឹងថាសំបីកំពុងសបាយហ្នឹងក៏យើងស្ថិតនៅក្នុងទុក្ខសច្ចៈដែរយើងដឹងដែរដឹងអញ្ចឹងនេះមិនបាច់លោភលន់ទេរហូតដល់សបាយពេលធ្វើបុណ្យក៏នៅក្នុងទុក្ខសច្ចៈដែរមានដឹងទេឃើញអត់ដឹងទេហើយយើងចេះថាដឹងដែរមែនទេហ្នឹងហើយព្រោះពេលដែលប្រព្រឹត្តមហាកុសលស្ដាប់ធម៌ថ្វាយអង្គមព្រះអីហ្នឹងមិនក៏មហាកុសលកើតឡើងបុណ្យកើតឡើងមិនអញ្ចឹងណាហើយតួចិត្តដែលជាតួមហាកុសលហ្នឹងជាលោកុត្តរៈចិត្តឬក៏ជាលោកយៈចិត្តជាលោកយៈចិត្តធម្មតាហើយបើជាលោកយៈចិត្តហ្នឹងវាជាសច្ចៈអីវាជាទុក្ខសច្ចៈមិនអញ្ចឹងហ្នឹងហើយអញ្ចឹងមានន័យថាយើងអត់ដឹងទេបើក្រៅពីពុទ្ធអត់ដឹងតែមកដឹងទេកុំថាឡើយត្រឹមយើងធ្វើទានរសាសិលប៉ុណ្ណឹងជាទុក្ខសច្ចៈសំបីចម្រើនឈានរហូតបានរូបឈានអរូបឈានហ្នឹងតួឈានចិត្តហ្នឹងជាទុក្ខសច្ចៈដែរមានណាដឹងទេព្រោះតែគ្មានអ្នកដឹងនឹងហើយដែលពេលពុទ្ធអត់ត្រាស់ពួកតបោះទៅបួសបានសម្រាប់ឈានរហូតដល់ប្រើអភិញ្ញាបាននឹងមិនដែលរួចចាកផុតទុក្ខមួយទេព្រោះមិនបានកំណត់ដឹងថាសូម្បីតែកុសលឈានដែលជារូបឈានអរូបឈានហ្នឹងណាជាទុក្ខសច្ចៈដែរអត់ដឹងទេអញ្ចឹងកាលណាឈាននឹងវាកើតឡើងឲ្យទៅកើតព្រហ្មលោកចឹងទៅអស់អំណាចវិលមកកើតស្លាប់នៅក្នុងមនុស្សនឹងវិញដដែលវាទៅអត់រួចឃើញទេហ្នឹងហើយអញ្ចឹងរឿងនេះបានថាបើពុទ្ធមិនកើតឡើងទេកុំនិយាយដល់ទៅសច្ចៈទាំង4សូម្បីតែទុក្ខសច្ចៈមួយនោះក៏គ្មានណាដឹងដែរយើងដឹងដែរទុក្ខហ្នឹងទល់ពិបាកចិត្តបានហៅថាទុក្ខមិនអញ្ចឹងទេនឹងនិយាយទៅគេមិនស្ដាប់ក៏ហៅថាទុក្ខទៅឈឺស្កាត់ទៅក៏ទុក្ខទៅហ្នឹងហើយប៉ុន្តែមែនទែនទៅយើងដឹងតែអាទុក្ខដែលរៀងពិបាកទ្រាំតែអាទុក្ខដែលយើងសនុកទ្រាំល្មមហ្នឹងយើងអត់ដឹងទេគណៈសបាយហ្នឹងក៏ទុក្ខដែរណាប៉ុន្តែគ្រាន់តែចែកនៅក្នុងហ្នឹងហៅថាទុក្ខងាយទ្រាំព្រោះវាស្របតាមកិលេសរបស់យើងណាដូចយើងព្រមឲ្យនរណាមួយស្ដីថាឲ្យយើងអញ្ចឹងយើងស្គាល់គាត់ច្បាស់គាត់ងងងាក់ដាក់យើងប៉ុន្តែយើងសើចព្រោះអីយើងព្រមប៉ុន្តែអ្នកដតីខ្លះអត់ស្គាល់គាត់ឬគាត់ងងងាំងស្លក់ជុំយាយនេះឯងមិនតាន់ដឹងស្អីមកមាត់ឡូឡាដាក់ឯងតែមាត់គាត់ងងងាំងដដែលទេដដែលហេតុអីបានអ្នកខ្លះព្រមអ្នកខ្លះអត់ព្រមពាក្យនៅដដែលអញ្ចឹងរបស់ហ្នឹងតែមួយឯងបើវាស្របនឹងកិលេសរបស់យើងយើងថាអត់អីទេមែនទេស្អីក៏ដោយឲ្យតែស្របនឹងកិលេសរបស់យើងយើងថាអត់អីទេតែបើមិនស្របនឹងកិលេសរបស់យើងគឺយើងថាអីសរុបមកឃើញនៅលើសេចក្តីប្រកាន់ដដែលឯងអញ្ចឹងកន្លែងដែលត្រូវរៀបចំមិនមែនខាងក្រៅទេគឺខាងក្នុងប៉ុន្តែសូម្បីដឹងប៉ុណ្ណឹងក៏ដោយបើមិនរៀននៅតែអត់ចេះអញ្ចឹងវាអត់ដឹងទៅរៀបចំអីអញ្ចឹងបានជាយើងត្រូវសិក្សាពីចិត្តចេតសិករូបហ្នឹងឲ្យស្គាល់ខ្លួនយើងបើមិនច្បាស់ក្នុងចិត្តចេតសិករូបហ្នឹងទេមានន័យថាមួយជីវិតនេះយើងអត់ស្គាល់គ្រឿងខ្ចៅខ្ចងក្នុងរូបក្នុងចិត្តរបស់យើងហ្នឹងមានស្អីខ្លះឃើញទេអញ្ចឹងដើម្បីរៀបម៉ាស៊ីនមួយឧបមាថាគេដោះខ្ចៅចេញអស់ហើយគេឲ្យផ្គុំម៉ាស៊ីននឹងឡើងវិញបើយើងអត់ស្គាល់ខ្ចៅទាំងអស់ទេយើងគុំកើតទេរៀបកើតទេអត់ទេហើយឥឡូវតាំងពីលើដល់ក្រោម ស្គាល់កន្លែងណាខ្លះប្រកាន់ថាយើងចោះប៉ុន្តែឥឡូវខ្ញុំសួរថាពីកឡើងលើនេះជាក្បាលរបស់យើងមិនអញ្ចឹងទេតើពីកឡើងលើហ្នឹងមានរូបប្រមាណប្រភេទរូបហ្នឹងមានប្រមាណប្រភេទដឹងអត់ឃើញទេកាលណារូបយើងមិនដឹងផងនិយាយពីសំណុំនៃរូបដែលកើតឡើងពីនឹងទៅលើមានប្រមាណកលាបៈយើងដឹងទេខ្ញុំសួរជាកលាបៈថាតូមមូលេគុលហ្នឹងហើយដឹងទេអត់ដឹងផងហ្នឹងហើយអញ្ចឹងបើមិនដឹងអញ្ចឹងគឺវាសំតែពិបាកចិត្តអញ្ចឹងតែរហូតហ្នឹងឯងចង់ដោះចេញពីអារម្មណ៍ពិបាកចិត្តហ្នឹងទៅប្រឹងរៀនចិត្តខ្លួនឯងទល់តែរៀនហ្នឹងហើយខ្ញុំនិយាយទៅណាក៏ដោយខ្ញុំឆ្លើយសំណួរ1000សំណួរក៏ដោយចុងក្រោយខ្ញុំចង់ឲ្យតែរៀនទេមានតែរៀនទេទៅស្គាល់ទល់តែស្គាល់ទៅរៀនចិត្តនឹងកើតអញ្ចឹងណាបាទហើយដល់ពេលយល់មែនទែនទៅវាអត់បាច់ប្រឹងទេចិត្តហ្នឹងមកប្រឹងមកពីមិនយល់ឧទាហរណ៍យើងបើកឡានដំបូងរៀង nervous រៀងដូចទាញហ៎គេឲ្យ head check ចេះមុននឹងបត់អីគេមិនឲ្យងាកទៅនេះទៅនោះខ្ញុំដំបូងអាងាកទៅចង់ឲ្យទៅដៃដែរប៉ុន្តែពេលយើងបើកយូរទៅស្រួលហ៎ស្រួលហ្នឹងវាទល់តែហាត់ហ្នឹងហើយដើម្បីហាត់ហ្នឹងគឺវាទល់តែដឹងថាទៅជន់ហ្គាមិនត្រូវវ័យសញ្ញោមិនវាត្រូវស្គាល់ចៅខ្យងបើមិនស្គាល់ទាំងអស់ក៏ដឹងថាឧបាយបើកមិនដែរមិនអញ្ចឹងណាបាទរៀនចិត្តខ្លួនឯងទៅបើមានគេវាយប្រហារពីក្រៅយើងរងាប់អារម្មណ៍ខ្លួនឯងអត់បាច់រងាប់ទេគឺនៅអញ្ចឹងទៅលោកគ្រូវាលែងពិបាកឥឡូវចេះឧទាហរណ៍ថាយើងពេលយើងក្តៅយើងត្រូវការទៅងូតទឹកមិនអញ្ចឹងណាចារហូតទៅជាចុះបើវាអត់ក្តៅផងចាំបាច់ទៅរំសិនជាយើងធ្វើក្តៅខ្លាំងចង់ទៅរំសិនជាពេលហ្នឹងគឺពេលក៏យើងកំពុងក្តៅចាចុះបើពេលអត់ក្តៅផងចាំបាច់ទៅរំសិនជាចាំបាច់អត់ចិត្តដូចគ្នាចឹងនៅពេលដែលយល់ពីវាហើយវាអត់ក្តៅដល់វាអត់ក្តៅទៅចាំបាច់រកវិធីរងាប់វាទៀតអត់អត់ទេណាបុគ្គលដែលដឹងច្បាស់នឹងឯងឈ្មោះថាមានខ្លួនឯងជាទីពឹងនៅពេលដែលដឹងច្បាស់ហើយវាអត់កជ្រោលទេចិត្តហ្នឹងដល់ពេលអត់កជ្រោលចាំបាច់ពិបាកទៅទូនមានវាទៀតអត់ដូចគ្នានឹងយើងអត់មានមនុស្សដែលអត់ដឹងទេឧទាហរណ៍ថាមនុស្សទៅមកពីខ្មែរហើយគេប្រាប់ថាប៉ុននៅហ្នឹងថ្ងៃហ្នឹងឲ្យទៅខ្លួនឯងបាយបបាយប្រឹងរមិនក៏ពិបាកដែរមែនទេចិត្តដែលយើងដឹងហើយមានអាធិធពិបាកហ្នឹងទៀតទេហើយបើវាដឹងកន្លែងហ្នឹងហើយចាំបាច់ត្អូញថាដើម្បីកុំឲ្យពិបាករកផ្លូវអញត្រូវធ្វើម៉េចទៀតទេសំខាន់គឺដឹងហ្នឹងណាដូចខ្ញុំលើករឿងមួយខ្ញុំចេះពីគេដែរទេរបស់ដែលយើងខូចយើងអត់ដឹងជួសជុលតាណាបាយចិត្តបើគេដឹងមើលទៅកលិចទៅដឹងហ្មងណាគេធ្វើបដាតើដោយចិត្តអន្ទះសាទេឬក៏ធ្វើដោយស្រួលឃើញដឹងសំខាន់ទេចិត្តដូចគ្នានៅពេលដឹងពីវាទៅវាអត់មានចាំបាច់ថាត្រូវធ្វើវាល្មិចសំខាន់មកពីអត់ដឹងអញ្ចឹងពុទ្ធគោលការណ៍ចុងក្រោយរបស់ព្រះអង្គគឺត្រាស់ដឹងហើយដឹងហើយល្មិចទៀតវាមានតែអ្នកដឹងឯងបាទដឹងហ្នឹងដឹងចាវាថាតែអត់ដឹងពិបាកត្រូវរៀនត្រឹមអារម្មណ៍ខ្លួនឯងណាវាជាប់ធ្វើអារម្មណ៍ខ្លួនឯងហ្នឹងទៅឃើញវាអត់ទៅណារួចទេហ្នឹងហើយអត់ទៅយល់ពីចិត្តដល់អញ្ចឹងតែថាត្រឹមពីអារម្មណ៍ខ្លួនឯងអញ្ចឹងសិនទៅរហូតដល់ស្លាប់អញ្ចឹងទៅហ្នឹងអញ្ចឹងចាបើអត់ហើយតែអត់រៀននៅតែអញ្ចឹងចាបើអត់ចេះយល់កាត់ហើយថ្ងៃហ្នឹងមានកូនប៉ុណ្ណឹងតិចទៀតមានចៅមកថែមទៀតចាអញ្ចឹងនៅអញ្ចឹងងាប់មុនអាយុនិយាយខ្លីងាប់មុនងាប់ក្រោយក្តៅដល់គ្នាណារឿងមួយខ្ញុំឮពីគេទៅណាពេទ្យហ្នឹងគាត់ចេះធ្វើតែពេទ្យប៉ុន្តែគាត់មានចេះធ្វើម៉ាស៊ីនអេកូហ្នឹងណាចាពេលវាកាំងធ្វើអត់កើតអត់ចុចអត់ចេញយកទៅឲ្យជាងធ្វើខ្ញុំចេះពីដុកទ័រម្នាក់គាត់ទៅពីបារាំងហ្នឹងដែរគាត់ទៅបើក clinic ទូចមួយនៅស្រុកខ្មែរខ្ញុំជួបគាត់និយាយដល់ពេលយកទៅធ្វើតែមួយផ្លេតឲ្យគិតលុយលេ$1000ហើយបានដុកទ័រហ្នឹងថាអីសេវាកៃបាត់មកធ្វើអីទៅប្រពន្ធស្ដីអស់ច្រើនម៉េះឃើញទេដល់ពេលសរសេរបងមកហ្នឹងហើយថ្លៃមូលខ្ចៅ$1 ថ្លៃដឹង999ដុល្លារដឹងថាខូចតាណាហ្នឹងណាអញ្ចឹងបើគេឲ្យយើងធ្វើអីមួយដែលយើងអត់ចេះច្បាស់ណាស់ថាយើងវីវវឹកមិនដឹងធ្វើម៉េចទេតែបើសិនជាដឹងទោះប្រើកម្លាំងបន្តិចក៏ដោយក៏ធ្វើបដើហួចបដើរំភើយមកពីដឹងមិនអញ្ចឹងចិត្តដូចគ្នាស្គាល់វាអស់ជួបបញ្ហាដោះវាយ៉ាងស្រួលវាអត់មានអារម្មណ៍ថាត្រូវដោះទៀត ជួនកាលត្រូវដោះដែរព្រោះគេអត់ស្ដាប់យើងលោកគ្រូ ឃើញអត់ព្រមដោះចិត្តទៅដោះតែគេទៀតហ្នឹងឃើញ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  បាទលែងទៅហើយដែរអូនតែឃើញនឹងឯងមកពីយើងអត់ស្គាល់ចិត្តយើងឲ្យច្បាស់។